បាទសួស្តីទាំងអស់គ្នាមកជួបគ្នាជាមួយនឹងមេរៀនរបស់យើងជាបន្តទៀតនៅក្នុងមេរៀននេះគឺយើងនឹងសិក្សាតាក់ទងជាមួយនឹងការបង្កើតនៅcover Facebook ហើយនឹង profile Facebook តែយើងគួរតែប្រើប្រាស់ជាមួយនឹងទំហំប៉ុណ្ណាដើម្បីយើងដាក់ចូលទៅក្នុង profile Facebook របស់យើងហើយនឹង cover ហ្នឹងវាត្រូវតាម standard របស់វាដូចខ្ញុំបានបញ្ជាក់ជាមួយនឹងមេរៀនមុនហើយថាខ្ញុំនឹងប្រាប់ពីរបៀបនៃការធ្វើវាហើយនឹងទំហំរបស់វាតែម្ដងអញ្ចឹងការធ្វើវាអាស្រ័យទៅលើ mode ដែលអ្នកទាំងអស់គ្នាធ្វើទេប៉ុន្តែសំខាន់បំផុតគឺតាក់ទងជាមួយទំហំជាចំណុចសំខាន់បើសិនជាយើងធ្វើខុសទំហំគឺពិបាកក្នុងការដែលយើងយកទៅដាក់ទៅវាអត់ច្បាស់ហើយរូបភាពរបស់យើងហ្នឹងមើលទៅគុណភាពអត់ល្អអូខេប៉ុន្តែមុននឹងយើងចាប់ផ្ដើមចូលមេរៀនរបស់យើងគឺខ្ញុំនឹងបង្ហាញត្រួសខ្លះៗតើ mode ទាំងអស់នេះគេហៅវារូបរាងហ្នឹងគេហៅបែបម៉េចដូចមេរៀនមុនរូបរាងនេះគេហៅថា brochurebrochure ហ្នឹងជាខិត្តប័ណ្ណហើយមួយមួយផ្នែកទៀតហ្នឹងគេហៅថា voucher voucher ហើយនឹង brochure ហ្នឹងគឺវាមានភាពដូចគ្នាដូចជាមួយនឹង flyer ដែរអូខេអញ្ចឹងខ្ញុំអាចនិយាយបានថា flyer poster voucher brochure គឺជាប្រភេទខិត្តប័ណ្ណដូចគ្នាគ្រាន់តែមានលក្ខណៈ mode ដូចគ្នា poster អាចគេធ្វើជាលក្ខណៈមួយសន្លឹកអីចឹងទៅគេមកផ្ទាំងតូចដូចក្នុងមេរៀនមុនដែលយើងបានរៀនគេហៅ poster ហើយ brochure ហើយនឹង flyer អាចជាលក្ខណៈ style ដូចអញ្ចឹងបាទ style ដែលខ្ញុំធ្វើអញ្ចឹងគេហៅថា flyer ហើយនឹង brochure ហើយមួយទៀត voucher voucher ក៏អាចជាលក្ខណៈអញ្ចឹងដែរ voucher អាចដូចលក្ខណៈកប៉ុងដូចជាលក្ខណៈក្តារតូចមួយសន្លឹកចាប់រង្វាន់ហ្នឹងគេហៅថា voucher ដែរអាហ្នឹងអាគេហៅថា lucky draw ជាដើមហ្នឹងក៏គេអាចចាត់ទុកថាជា voucher បានដែរតាក់ទងជាមួយនឹងការហៅឈ្មោះរបស់វាណាអញ្ចឹងអ្នកនរនេះអាចយកឈ្មោះដែលខ្ញុំនិយាយមិញទៅ search នៅក្នុង internet ដើម្បីមើលរូបរាង mode វាថាតើmode ដែលខ្ញុំនិយាយហ្នឹង voucher ហ្នឹងមានលក្ខណៈបែបម៉េចហើយ brochure ហ្នឹងមានរូបរាងបែបម៉េច flyer ហ្នឹងបែបម៉េចអញ្ចឹងណាអូខេអញ្ចឹងអាច search វាបានហើយដោយរូបរាងនេះគេហៅថា banner banner អាផ្ទាំងបដាដែលគេចងនៅមុខកម្មវិធីផ្សេងៗគេហៅថា banner ដូចគ្នាឬក៏គេបិទនៅលើជញ្ជាំងក៏គេហៅថា banner ដូចគ្នាដែរហើយអានេះគេហៅថា extend I standpull up stand អីហ្នឹងគឺប្រភេទពួកឈរអស់ហ្នឹងគឺគេហៅថា I stand extend pull up stand អញ្ចឹងអ្នកនរគ្នាអាចយកពាក្យហ្នឹងទៅ search នៅក្នុង internet អាចរករូបទាំងអស់ហ្នឹងបានរូបរាងដែលគេហៅ extend ហ្នឹងដោយសារតែអារូបរាងឈើដែលដាក់ខាងក្រោយហ្នឹងរាងជាអក្សរ H អាហ្នឹងគេហៅ extend ទៅដល់ពេលអារូបរាងឈើខាងក្រោយហ្នឹងដាក់អក្សរដូចអក្សរ I មួយហ្នឹងគេហៅ I stand អញ្ចឹងទៅទៅដល់ពេលអារូបមួយគេដាក់ដៃនៅពីក្រោមហើយអត់មានអីទប់ទេគ្រាន់តែគេដាក់បឈរចោលហ្នឹងគេហៅថាpull up stand អញ្ចឹងទៅដែលជាលក្ខណៈអត់មានឈើអីទប់ពីក្រោយទេអញ្ចឹងអាគេហៅ I stand extend ហ្នឹងវាអាស្រ័យទៅលើជើងដាក់ក្រោយវានឹងទេបើសិនជាលក្ខណៈរៀងដូចអក្សរ H យើងហៅ extend អញ្ចឹងទៅបើសិនរៀងវាជាអក្សរ R យើងហៅ I stand អញ្ចឹងទៅបាទអាហ្នឹងជាពូរូបរាងពួកវាហ្នឹងគេហៅពួក I stand extend ត្រឡប់ពីអានេះ J flag បាទ J flag stand ឬក៏ J flag banner អាវាមានលក្ខណៈរូបដូចទង់ជាតិឃើញទេអាហ្នឹងគេហៅថា J flagចំពោះអានេះវិញអានេះ brochure voucher អានេះគេហៅ voucher ដែរ voucher ខិត្តប័ណ្ណដែលគេលក់ចូលមើលសបុតសបុតដែលគេលក់ចូលមើលការទាត់បាល់អីចឹងទៅគឺអីចឹងសបុតកុនអីចឹងទៅគេហៅថា voucher ដូចគ្នាឬក៏កប៉ុងអីចឹងទៅក៏គេហៅ voucher ដែរដូចខ្ញុំបាននិយាយពីខាងដើមមិនអញ្ចឹងអូខេអញ្ចឹងប្រភេទ mode ហ្នឹងដូចខ្ញុំបានរៀបរាប់អញ្ចឹងអ្នកនរនេះអាចធ្វើការស្រាវជ្រាវបន្ថែមហើយតាក់ទងជាមួយនឹង mode J flag អីហ្នឹងគឺក៏មាន mode របស់វាដែរអញ្ចឹងអ្នកនរនេះអាចចូលទៅមើលបានវាមាន mode ផ្សេងៗដែលយើងអាចបង្កើតវាតាមហ្នឹងបានឥឡូវកុំឲ្យខាតពេលយូរយើងមកចូលមេរៀនរបស់យើងវិញមេរៀនយើងថ្ងៃនេះគឺតាក់ទងជាមួយការបង្កើតនៅ cover Facebook ហើយនឹង profile Facebook ដែលយើងគួរប្រើទំហំបែបណាប៉ុន្មានអូខេឥឡូវខ្ញុំខ្វែងអានេះចោលខ្ញុំ close វាចោលអានេះខ្ញុំ close វាអានេះខ្ញុំ close វាខ្ញុំទុកទៅរូបនេះមួយបានហើយព្រោះទុករូបនេះជាគំរូសម្រាប់បង្ហាញអ្នកទាំងអស់គ្នាអូខេអញ្ចឹងពាក់ព័ន្ធជាមួយនឹង profile ដំបូងគេបំផុតយើងបង្កើត background មួយសិន profile អ្នកស្គាល់ហើយណា profile ហើយនឹង cover profile អារូបមួយ4ជ្រុងនៅខាងនេះហើយនឹង cover នៅពីក្រោយអញ្ចេះអូខេអញ្ចឹង profile យើងប្រើប្រាស់ទំហំ pixel សម្រាប់យើងប្រើជាមួយនឹង screen យើងប្រើខ្នាត pixelបាទខ្ញុំប្រើ profile គឺយើងជាទូទៅគេប្រើទំហំ444គុណជាមួយនឹង444 pixel ហើយ resolution នេះគឺអាស្រ័យលើអ្នកនរនេះចង់បានឥឡូវបើសិនយើងយកឲ្យវាច្បាស់ល្អគឺយើងយកវា300ទៅព្រោះយើងប្រើនៅលើ screen ព្រោះយើងមិនប្រើ print ចេញផងអញ្ចឹងយើងដាក់ខ្នាតវាឲ្យធំតិចទៅវាច្បាស់តាមនឹងដែរ
ไอ้ color mode គឺយើង យក RGB color អត់ យក CMYK color ទេ ព្រោះ យើង មើល សម្រាប់ ប្រើ នៅ លើ screen Okay អញ្ចឹង ប៉ណ្ណឹង អា ហ្នឹង profile ទំហំ វា ចេញ មក អញ្ចឹង បាទ ឧទាហរណ៍ ឧទាហរណ៍ នេះ ជា profile យើង ទាញ រូប profile មក ដាក់ ចូល អញ្ចឹង មក ហើយ យើង bridge ឲ្យ ពេញ ហ្នឹង ទៅ យើង save ទៅ បាទ ឥឡូវ យើង បាន profile មួយ អា នេះ ខ្ញុំ អត់ ត្រូវ ការ គូស ទៀត ទេ ខ្ញុំ គ្រាន់ តែ ជា ឧទាហរណ៍ អញ្ចឹង យើង ដាក់ វា ធ្វើ ម៉េច ឲ្យ layer ស្មើ គ្នា ទៅ ហើយ យើង save profile ហ្នឹង អញ្ចឹង យក ពាក្យ file ហើយ យើង យក save ចេញ រូប ភាព អញ្ចឹង ដើម្បី save ចេញ រូប ភាព នៅ ហ្នឹង ចូល ពាក្យ save as ហើយ កន្លែង save របស់ យើង នេះ គឺ ខ្ញុំ ទុក ណា ក៏ បាន ដែរ អត់ បញ្ហា ទេ ហើយ យើង save ឈ្មោះ វា មក សំខាន់ យើង save ឈ្មោះ វា ទៅ save ថា pro profile បាទ profile ហើយ កន្លែង format នេះ format ខ្នាត នៃ size របស់ យើង ឬក៏ ខ្នាត នៃ file របស់ យើង ហ្នឹង អ្នក នរគ្នា យក វា jpeg យើង យក វា jpeg ទៅ យើង save ចេញ មក ជា រូប ភាព តែ បើ យើង យក អី ផ្សេង save មក អត់ ចេញ ជា រូប ភាព ទេ អញ្ចឹង យក វា jpeg មក save ចេញ ជា រូប ភាព ហើយ អញ្ចឹង ខ្ញុំ ចុច ពាក្យ save ហើយ កន្លែង នេះ បាទ quantity របស់ វា នេះ quality គឺ យើង យក វា maximum ទៅ យើង យក វា អស់ ទៅ គឺ 12 អញ្ចឹង គុណភាព រូប ភាព នេះ វា ច្បាស់ ល្អ តាម ហ្នឹង អញ្ចឹង យើង okay លើ វា ប៉ោស មួយ មក បាទ អា នេះ គឺ តាក់ទង ជាមួយ នឹង profile តាក់ទង ជាមួយ cover វិញ cover យើង យក ខ្នាត pixel នេះ គ្នា កម្ពស់ យើង យក វា 444 ចំណែក បណ្ដោយ វា យើង យក 1200 បាទ យើង យក 1200 គឺ ស្មើ នឹង 1200 pixel អូខេ ចុច អូខេ លើ វា មក យើង បាន cover មួយ បាទ យើង បាន cover ហើយ ឥឡូវ យើង យើង មើល រូប រាង នេះ ឥឡូវ ខ្ញុំ cover ខ្ញុំ ធ្វើ តែ ម្ដង cover នេះ គឺ យើង មាន ពណ៌ ខៀវ លាយ ជាមួយ ពណ៌ ក្រហម អញ្ចឹង ពណ៌ ខៀវ លាយ ជាមួយ ពណ៌ ក្រហម ឥឡូវ ខ្ញុំ ធ្វើ ការ ចាក់ ពណ៌ ក្រហម បាទ ខ្ញុំ ចាក់ ពណ៌ ក្រហម លើ វា បាទ ខ្ញុំ ចាក់ ពណ៌ ក្រហម លើ វា ខ្ញុំ ចុច alt delete ចាក់ ពណ៌ ក្រហម លើ វា ប៉ោះ បន្ត មក ទៀត ខ្ញុំ ធ្វើ ការ ដូរ mode របស់ ខ្ញុំ ពណ៌ ខៀវ អញ្ចឹង mode ពណ៌ ខៀវ ធ្វើ ម៉េច ប្រើ ឧបករណ៍ paint tool របស់ យើង នេះ មក គូស វា មក ញ៉ា mode ដូច ខ្ញុំ បាន ប្រាំ គូស វា មក អូខេ គូស វា អញ្ចឹង ប៉ណ្ណឹង ឯង ហើយ ខ្ញុំ ខ្វែល យក ខាង នេះ មក ហើយ ខ្ញុំ បង្កើត layer ថ្មី មួយ បង្កើត layer ចុច line នេះ ប៉ោះ មួយ មក ហើយ យើង ដូរ វា ដាក់ ពណ៌ ខៀវ ដាក់ គេ ពណ៌ ខៀវ នឹង កម៉ៅ អញ្ចឹង ណា បាទ ហើយ ខ្ញុំ ចុច alt delete ចាក់ ពណ៌ វា ប៉ោះ អូខេ ឥឡូវ នេះ យើង ចង់ បាន ពណ៌ អី គេ ពណ៌ សស អញ្ចេះ ពណ៌ សស អញ្ចឹង យើង copy វា មក នៅ ក្នុង មេរៀន មុន យើង មិន copy មែន ទេ ចុច control អក្សរ J copy វា copy វា ហើយ យើង ចុច តម្កល់ វា ទាញ វា មក ឲ្យ ផុត ម្នេះ មក my pot ប៉ណ្ណឹង my pot ប៉ណ្ណឹង ហើយ យើង ត្រូវ ការ ដូរ ពណ៌ អា ពណ៌ ខាង ពី ក្រោម មក អា ពណ៌ ពី ក្រោម នោះ យើង ដូរ ទៅ ជា ពណ៌ ស ទៅ ឥឡូវ យើង ដូរ ពណ៌ ស យើង ដូរ ម៉េច ដើម្បី ដូរ វា ទៅ ជា ពណ៌ ស ចុច លវី 2 ដង មក ចុច លវី ប៉ោះ មក ប៉ោះ ប៉ោះ មក នេះ វា load option នេះ មក ឲ្យ យើង ឬ ក៏ អ្នក នរគ្នា អាច ចូល កន្លែង នេះ ក៏ បាន ដែរ ចូល កន្លែង ហ្នឹង ហើយ យក ពាក្យ ថា color overlay ឥឡូវ ដូរ វា ទៅ ជា ពណ៌ ពណ៌ ស បាទ អូខេ ដូរ ពណ៌ ស ហើយ ឯង អញ្ចឹង យើង ធ្វើ ការ ស្រេ វា ទៅ យើង ដាក់ វា command command ដាក់ ប៉ណ្ណឹង ហើយ ចុច control សធី យើង ធ្វើ ការ ទាញ bridge វា ទាំង តាម ហ្នឹង ទៅ យើង លៃ វា មក ឲ្យ ស្អាត ទៅ ហើយ ប្រវល អី ឬ ក៏ បែប ម៉េច យើង ធ្វើ តាម ហ្នឹង ទៅ បាទ ប៉ណ្ណឹង ឯង អូខេ ប៉ណ្ណឹង រួច រាល់ ហើយ ខ្ញុំ អត់ មាន ត្រូវ ការ edit ទេ អា នេះ ខ្ញុំ ទាញ cover យក ដាក់ ចូល ហ្មង បាទ ខ្ញុំ ទាញ អា profile រូប នឹង យក ដាក់ ចូល ហ្មង ទៅ ព្រោះ ខ្ញុំ ខ្ជិល គូស វា ព្រោះ អា នេះ មិន មែន ជា លក្ខណៈ ការ គូស របស់ យើង ទេ អា នេះ គឺ ការ គូស design logo ផ្សេង ហើយ ចាំ មេ រៀន design logo អ្នក នរគ្នា ដឹង ពី របៀប នៃ ការ design logo ហើយ អូខេ ឥឡូវ ខ្ញុំ ទាញ logo គេ យក ដាក់ ចូល អញ្ចឹង មក ហើយ សល់ ប៉ុន្មាន ទៀត បាទ ខ្ញុំ ដាក់ ប៉ុណ្ណឹង ហើយ សល់ ប៉ុន្មាន ទៀត ចាំ យើង សរសេរ អក្សរ ចូល ខ្ញុំ ទាញ វា យក ដាក់ ពី ខាង ក្រោម ក្រោម layer គេ ផុត មក ហ្នឹង ប៉ុណ្ណឹង ឯង ហើយ សរសេរ អក្សរ ចប់ សាមញ្ញ ធម្មតា អត់ ពិបាក ក្នុង ការ ធ្វើ ទេ អ្វី ដែល ជា ចំណុច សំខាន់ ដែល ខ្ញុំ ចង់ បញ្ជាក់ នោះ គឺ តាក់ទង ជាមួយ នឹង ទំហំ វា ទេ បើសិន យើង ច្បាស់ ជាមួយ ទំហំ ហើយ យើង ចង់ សរសេរ អី ក៏ បាន ធ្វើ អី ក៏ បាន mode អី ក៏ បាន ដែរ អា ហ្នឹង ថត់ លើ អ្នក នរគ្នា ទេ អូខេ ឥឡូវ ខ្ញុំ សរសេរ អក្សរ អី ខ្លះ ខ្លះ ចឹង មក ខ្ញុំ ដាក់ ថា football match ចឹង មក ឥឡូវ វា នៅ អក្សរ យើង នៅ ពី ក្រោម ចឹង ខ្ញុំ ទី វា ដាក់ ពី លើ ស្រួល មើល បាទ ខ្ញុំ select លើ វា ដែរ ហើយ ខ្ញុំ ដាក់ វា food ball match ប្រកួត យើង say ថា match match okay select លើ វា ហើយ យើង ដាក់ វា នឹង ទូច ប៉ណ្ណេះ មក ប៉ណ្ណឹង យើង ដាក់ វា 2 ជាន់ មក okay football match 2020 ឧទាហរណ៍ ជា ឧទាហរណ៍ ទេ គ្រាន់ តែ យើង ជា មេរៀន របស់ យើង 2000
20ប៉ុណ្ណឹងឯងសាមញ្ញសាមញ្ញធម្មតាអត់អឺបង្ហាញអីរូបរាងអីអញ្ញាញ៉ាយច្រើននំពិបាកក្នុងការយល់អឺដូចខ្ញុំបញ្ជាក់ហើយបញ្ជាក់ទៀតអញ្ចឹងតកតងជាមួយនឹងទំហំវាខ្នាតរបស់វាតែយើងគួរខ្នាតប៉ុណ្ណាអីប៉ុណ្ណាអានឹងមើលទៅសមរម្យអានឹងយើងគួរធ្វើតាមនឹងទៅអូខេរួចហើយយើង save ដូចគ្នាអញ្ចឹងយកពាក្យ file ហើយយើងយកពាក្យ save អឺ save អឺកន្លែងនេះគឺយើងយកវាខ្នាតfile របស់យើងហ្នឹងគឺយើងយក JPEG ទៅចេញជារូបភាពហើយកន្លែងនេះយើងដាក់វាគេ cover បាទ cover យើងយកពាក្យថា save មកហើយកន្លែង maximum នេះកន្លែង quality នេះខ្ញុំបញ្ជាក់អញ្ចឹងគឺយើងយកវា maximum ហើយអានេះយកវា12ទៅធ្វើម៉េចឲ្យអស់ទៅគុណភាពរបស់យើងហ្នឹងក៏វាមើលមកវាល្អតាមនឹងដែរអូខេចុច OK ឬវាឆ្វោកចប់អញ្ចឹងយើងបានរូបភាពហ្នឹងសម្រាប់យើងយកទៅ upload ចូលទៅក្នុង profile Facebook របស់យើងហើយនឹង cover ហើយចឹងមេរៀនហ្នឹងគឺមានប៉ុណ្ណឹងជាការបញ្ជាក់បន្ថែមដល់អ្នកទាំងអស់គ្នាពីរបៀបនៃការដាក់ទំហំខ្នាតវាជាមួយនឹង Facebook របស់យើងអរគុណចំពោះការទស្សនាហើយជួបគ្នាជាមួយនឹងមេរៀនរបស់យើងជាបន្តទៀត